ថ្ងៃមេបងអូនលោហានមេតាមមេខ្ជាក់ពង2ដងហើយបាទដោទីតាំងទូវាអញ្ចឹងទឹកចាស់របស់វាអាពីនេះទឹកចាស់របស់វាអានមួយនេះហើយនឹងអាលោហានេះទឹកចាស់របស់វាត្រូវមានទឹកចាស់របស់វាទៅជាមួយតើទៅជាមួយទេអត់បានអត់លីអOkay.
បងប្អូនបើធ្លាប់ចាប់វាទេចាប់អត់បានទេបើធ្លាប់ចាប់ដូចខ្ញុំចាប់ជាប់ចាប់ជាប់មកព្រោះយើងទៅដឹងទៅដៅវារលទៅណាវារលទៅមុខជាប់ជានិច្ចបាទខ្វាយបងប្អូនខ្វាយដៃវាស្អាតណាស់ប្រយដៃប្រយជំហៀងyou
ាននេះបងអូនទឹកចាស់របស់វាទឹកចាស់របស់វាបានកពួននេះអញ្ចឹងយើងថែមទឹកម៉ាស៊ីនហ្នឹងពាក់កណ្ដាលហ្នឹងសិននេះដល់ត្រឹមនេះយើងដួសមកមិនបាច់បូមទេបន្តិចអញ្ចឹងខាងលើក៏អញ្ចឹងដែរខាងលើនេះកម្រាស់នេះមកទឹកកន្លះពីទឹកហ្នឹងអញ្ចឹងយើងថែមមកទឹកឯដល់ត្រឹមនេះទឹកថ្មីប្រហូបពីម៉ាស៊ីនមកបាទយើងវត់រួយរាល់ហើយបើទឹកយើងថែមប៉ុណ្ណឹងឯងស្អែកថែមទៀតថែមពីរដងទេបងពេញអាក្រោមក៏អញ្ចឹងដែរបាទហើយវាមានស្លែមែនទេបើយើងចង់ឲ្យអស់ស្លែយើងយកត្រីជុំកញ្ចក់មកប្រឡែង2 3មកហើយបើមិនអញ្ចឹងទេយើងយកអាប៉ុងសម្រាប់ដោះកញ្ចក់ចំត្រីយើងដោះវាជៀសវាងយកត្រីចាញ់ហើយយកសាប៊ូមកលាងអត់បានទេតែយកសាប៊ូមកលាងងាប់ត្រីអស់បាទឥឡូវទៅដាក់បាយមួយចានសិនបាទបងដោតទឹកត្រីហើយឥឡូវហេវទៅទិញភេសជ្ជៈបានម្ដងមិញមិញដាក់អស់មកកែបងអត់ឈ្ងុយនេះនៅតែប៉ុណ្្នឹងដាក់បាយមួយចាននេះហេវជឿមាត់ព្រោះហើយអាចទៅទេសកាមកឲ្យជឿមាត់ក៏មាត់នេះក៏ថ្ងៃពេញពីស្ដាប់មកថ្ងៃកូននៅប្រសិទ្ធឆ្ងាញ់ណាស់បងប្អូនមានគ្រោះម្ដងចាហើយតើជួយមកកោមកyou